ជុំយងយល់ព្រមស្ម័គ្រថាខ្ញុំមិនគិតខ្វល់ពីរឿងអតីតបងជាមនុស្សដំបូងមកកែប្រែជីវិតក្រោយកំឡុងចិត្តឲ្យអូនមានថ្ងៃនេះបងយកក្តីស្រឡាញ់